ាប់ពីដំណោះស្រាយនៅទីប៉ុន្តែតែមិនស្លាប់ទេប៉ុន្តែមនុស្សមានការគួរធ្វើនិងមិនគួរធ្វើបុកបុយក៏មានមោទនភាពណាស់ព្រតិកម្មបានលើបងនិយាយអញ្ចឹងគាត់ប្រតិតិឲ្យក្នុងចិត្តហើយសង្ឃន្ធការសង្កត់នៃសេរីរកធិអាចនឹងទៅតាមមរណភាពព្រតិកម្មដែលកប់ក្នុងដីរហូតជារៀងការកាប់សម្លាប់ទីសារកាវិញមិនចេះស្លាប់គឺកុំចង់អ្នកគ្រូខ្ញុំបាច់ឆៃមើលអស់ហើយតម្រុយអីតែជាប់តាក់ទងនឹងសេរីរដ្ឋាភិបាលក្រុងខើអ្នកគ្រូគ្រូចម្លាក់ទៀនគិតអស្ចារ្យយ៉ាងម៉េចមនុស្សតបាត់ហាព្រះសាទុករបស់អញ្ចឹងធ្វើអីទីកុំតែចាល់អស់ទេស្រាផ្លែទាំង6ដែលពុកបានបេះឃើញថាផ្អែមហើយខ្លាំងណាស់ពុកមានដឹងទេចាប់តាំងពីពុកឃ្លាតពីកូនទាំងម៉ែតើកុំក៏លួចដាច់ស្រាផ្លែទាំង6តែម្នាក់អញប៉ុន្តែគ្មានទៅពីបាយជូរប៉ុស៊ីក៏គ្មានផ្លែស្រីហ្វូសាត្រូវជីគឺមិនឆ្ងាញ់តែសោះតែកូនឆ្នាំម្ដងនោះគឺជើងអាចជឿចិត្តគ្នាវិញពេលដែលកូនអាចផឹកស្រាផ្លែ6មកនេះវិញពុកក៏ឃ្លាតពីកូនតើនេះនឹងសាច្រើនឆ្នាំមុនពេលដែលម្ដាយខ្ញុំឈឺស្លាប់
ឯងធ្វើចាំចាំថាមិនមានការយល់ព្រមខ្ញុំទេស្បៃមុខនេះមិនអាចចេញបានពីប្រទេសខ្ញុំគិតថាទៅមេរបស់អ្នកគ្រូនៅនេះស៊ីនៅនេះស៊ីនេះកំពុងព្រួយចិត្តខ្លាពេលត្រឡប់វិញឆ្លៃគ្រូនេះបនីទុំហ្នឹងនេះនេះជារឿងហ្វៃហ៊ីនរបស់មិនបាច់ព្រួយចិត្តទេនឹងព្រួយតែខ្ញុំទើបដល់ស្បែកមុខនឹងចេញបើសិនជាដាក់ទូម្នាក់នោះគួរតែជាខ្ញុំឆេដល់ស្បែកមុខប៉ុណ្ណឹងមានអីសំខាន់បើនឹងខ្លាចត្រឹបពីនេះនឹងពាក់វិញទៅបានទេទើបបីអាចដាក់ពីគ្រូខ្ញុំតែក៏មិនអាចដាក់ពីខ្ញុំដែរខ្ញុំក៏មិនចង់កុហកគេកាន់ធ្វើព្រះបណ្ដាលមនុស្សកុំឲ្យប្រកាន់ទេឯងបត់មកទៅបានហើយមិនឲ្យនិយាយក៏ហេតុទេព្រះនេះខ្ញុំនៅបោះធ្វើប្រាប់អ្នកគ្រូឲ្យច្បាស់ឡងបើខ្ញុំមិននិយាយទេខ្ញុំព្រោះតែនៅមិនសង់នេះបង្កើតដំណងខុសឆ្គងបង្ខំឲ្យគេបិទបាំងមុខខ្ញុំយល់ថាគ្រូនេះប្រកាន់ជានឹងទៅទៀតខ្ញុំសុំលាហាគ្រប់ខណ្ឌអ្នកទាំងពីរជួយជំរាបលានាងសាងផងនៅមិនយប់ទៀតទេអាយពិតឲ្យនឹងទៅវិញទៅឲ្យគ្រូនាងប្រើវិន័យជប៉ុនលានាងស៊ីទៅបាត់អញ្ចឹងគួរឲ្យស្ដាយណាស់ខ្ញុំគិតថាគូរូបមួយឲ្យនេះទុកក្នុងចំណងស្អីស្អាតម្ដងមិនក៏លានាងស៊ីបញ្ញត្តិទៅវិញម្ល៉េះប្រកាសជាមានបញ្ហាមានបញ្ហាអីដែរនេះលបងចេះលេតរួយដែរណោះលបងមិនដឹងថាពេលនេះអ្នកមនុស្សម្នាក់ជាចិត្តខ្លាំងទេឲ្យកសែតដៃមួយធ្វើអីយកម៉ាស៊ីនមកនំប៉ាននេះឆ្ងាញ់ខ្ចប់ទុកពី3សិនបងបិទជ្រួលពេកហើយញ៉ាំផងវិញផងយកទុកញ៉ាំ
ឈប់ទុកនៅទីនេះតែឯងចឹងឃើញរបងសុំនឹងនឹងសាងខ្លាចជគុណគ្នាស្ងប់ស្ងាត់ជគុណមេមិនមកធ្វើចឹងនឹងខ្ញុំដែរខ្ញុំចាំបាច់សុំចាញ់គេអីខ្ញុំមានគេកំដរខ្ញុំច្រើនណាស់ស្មានថាដីរបស់អ្នកប្រុសលែងតែបាស់ថ្ងៃក្រោយបងមិនដឹងជារស់នៅម៉េចទេខ្ញុំពិតជាមិនសូវដាច់ចិត្តដែរតែក៏មិនអាចនៅជុំគ្នារហូតអ្នកប្រុសលែងទៅតាមស្រីខ្ញុំគួរតែគិតមើលថ្ងៃក្រោយត្រូវនៅយ៉ាងម៉េចអេអញ្ចឹងទៅផ្សំខ្លះនេះចាត់ទុកនេះជាពួកមានអំណាចតតគូត្រកូលជីវិតជនពីលត្រកូលតគូគឺមនុស្សថោកទៀតត្រកូលលីត្រកូលលីយ៉ាងម៉េចសិលអមិនបកបាស៊ីស្មៅឈប់គិតគូទៅនៅសល់ត្រកូលសំនៀងលបគិតទៅជាប់កាន់ត្រកូលសំឆ្លាតមែនតាមតែសមត្ថភាពខ្ញុំទោះបីទៅដល់ណាក៏គេទទួលដែរតែសិលអក៏ត្រូវមានម្ចាស់ឆ្លៀវវិញទើបមានឱកាសធ្វើកិច្ចការធំនោះមិនបងសັບតែប្រែខ្លាញ់នេះបងធំធេងម្ល៉េះប្រប្រងត្រូវមានកិច្ចការជាធំបើគ្មានស្នាក់ដៃតិចតួចនេះក៏សោកស្ពើមឆេះនេះជាប់តាក់ទងឯងនឹងខ្ញុំដែរខ្ញុំយល់ហើយនាងស្ថិតក្នុងតកូលកាន់តបមានឋានៈខ្ពស់បើគ្មានគេឈ្មោះខ្លះទេមិនស័ក្តិសមនាងទេមិនមែនគេលោបលន់ភាពផ្លាត់ផ្លាញរបស់គ្នាទេនាងយរងខ្ញុំសម្រេចចិត្តទៅសួរសុខទុក្ខឪពុកនាងហាទៅជួបមេបាត្រូវហើយនាងព្រមទេទៅជួបពុកខ្ញុំបងត្រូវយល់ថាខ្ញុំមិនដែលនាំគេទៅជួបពុកខ្ញុំទេខ្ញុំច្បាស់ជាយល់ហើយខ្ញុំច្បាស់ជាធ្វើអត្ថកថាមិនឲ្យនាងអាមកទេព្រមទេបងត្រូវតែមានចិត្តស្មោះទៅបាចិត្តទុកនាងយល់ព្រមហើយខ្ញុំបញ្ញាប់ទៅរៀបចំជំនួសនាងឲ្យសិនបដារំអមមួយជុំអំពីខ្ញុំមិនមែនយកសັບទេសិននេះភ្នែកវាដូចមានភ្លើងតែសិននោះរូបវាស្អាតជាងប៉ុន្តែគួរតែជួនសេះសស្គូទឹកពិសេសមែនទេនៅនាងសាងរើសយកប្រមាណក្បាលនេះសុទ្ធតែជាសេះល្អរើសយកមួយណាជាចំនួនក៏សមរម្យដែរនិយាយចឹងមែនហើយតែទៅជួបអំប្រុសលើកទី1មួយជាយកល្អបំផុតដែរពុំនោះទេយកជីច្បាស់ច្រខឹងនៅក្រៅសេះមួយទៀតមានសេះល្អមួយក្បាលលបងចង់ទៅមើលទេមែនប៉ិតមេលបងជួយមើលខ្ញុំផងមើលតើបងស្រីលបងចិត្តបានរៀបការធ្វើម៉េចអូខ្ញុំពិតជាស្មានម្ដងសោះការពិតយកជីស្រឡាញ់ខើចុងតើត្រូវហើយលបងមិនយល់ថាពួកគេសំគ្នាទេអេលបងមិនស្អប់ខ្ពើមខើចុងជាអ្នកក្រទេអត់ទេឲ្យតែយកជីស្រឡាញ់បានខើចុងក៏មានចិត្តល្អដែរតែជួនកាលមានសម្ដីផ្អែមល្ហែមពេកលោកអកេសប្បាយចិត្តមែនពិតតែខ្លាចគេមានចិត្តមិនស្មោះចង់ដឹងថាគាត់មានចិត្តស្មោះឬអត់នឹងសាកមើលគាត់តែដឹងហើយអាចសាកបានដែរសាកយ៉ាងម៉េចទៅផឹកស្រារួយពលពាកពេញស្រាល្អមហូបឆ្ងាញ់ជារឿងរីរាយក្នុងឆាកជីវិតអ្នកប្រចង់ខ្ញុំជូនអ្នកប្រុសមួយពេញមិនបាច់ជូនទៅជូនមកគូសំពេចទេបានស្រាផឹកក៏ផឹកទៅល្អពេញទុចពេកដូចមិនអស់ចិត្តសោះរឿងចិត្តទៅអ្នកប្រចង់យើងផឹកទាំងអន្ទិនទៅមនុស្សទៅផឹងចឹងទៅសបាមកអញ្ជើញអូនៅប្រចង់ពិនជាប្រកែកផឹកមែនថ្ងៃក្រោយទៅដល់តែខ្ញុំខ្ញុំមកចិត្តទួលរយៈតែមនុស្សនោះមែន
តែទៀតខ្ញុំត្រូវទៅសួរសុខទុក្ខឪពុកលោកបងទឹកចិត្តខ្ញុំទៅដេស៊ីទៅទេទេខ្ញុំសម្រេចចិត្តជួយដល់ស្រីក្រាំងកំត្បូងដណ្ដើមយកទឹកដីវិញមិនស្មានតែមានម្ណងធំធេកដល់ម្លឹងសោះព្រោះដែលស្រីទៅក្នុងស្លាប់ខ្ញុំធ្លាប់និយាយថាត្រូវកសាងគុណស្មារតីមានមុំមាត់លេខខ្លះពិតមែនទេខ្ញុំមិនចង់ឲ្យគេថាខ្ញុំពឹងលើមនុស្សស្រីទេខ្ញុំក៏មិនមែនលោភលន់តកោសុំមានមីប្រាក់ដែរខ្ញុំគ្រាន់តែចង់គេដឹងថាឃើញចង់ខ្ញុំមានសមត្ថភាពពិតៗខ្ញុំពឹងលើដៃទាំងពីររបស់ខ្ញុំនេះធ្វើស្រីទៅក្នុងស្លាញ់មានសភាពមកនេះជីវិតល្អណាស់កុំប្រកួតតែធ្វើអញ្ចឹងមនុស្សខ្ញុំនឹងស្មានថាឯងជាគ្មានអនាថាគ្មានបង្កាមិនស្មានតែឯងមានមនុស្សធំធេងអញ្ចឹងសោះធ្វើឲ្យខ្ញុំសោកស្ញាញ់ណាស់យកជីពិតជាមានកាយភ្នែកល្អមែនខ្ញុំទៅជួយត្រីអននឹងសិនត្រីយកជីពិតជាក្រំបងនេះបានជួយខ្ញុំច្រើនចាំក្រពេខ្ញុំរៀបការជាមួយសូរីខ្ញុំត្រូវអរគុណអ្នកដែលស្មោះគាត់និយាយប្រាប់ផងគាត់ថានេះយកព្រមនឹងគាត់ជួយណែនាំគាត់ជួយប្រតិយាសងផងអាយ៉ាខែចុងនេះចាំមែនមិនចេះរក្សាការសម្ងាត់សោះមិនតត់សម្រាប់អីផងក៏ផ្សព្វផ្សាយតែប្រដាស់នេះជារឿងមង្គលគួរតែរំលែកប្រាប់គ្នាបានដែរនេះមង្គលអីតែបងសៃស៊ីស៊ីនគិតតែណាវិញនាងស្មានតអាចលៀនពីគេបាននេះនឹងខែចុងនេះជាមួយគ្នារាល់ថ្ងៃយើងអាចមើលដែរប៉ុន្តែខ្ញុំក៏មិនដឹងថាខ្ញុំនឹងគាត់តែប្រតិគូនឹងគ្នាទេគាត់តែចាត់ទុកខ្ញុំដូចបងប្អូនតែថ្ងៃនេះស្រាប់តែប្រាប់ខ្ញុំថាចង់ទៅជួបពុកខ្ញុំខ្ញុំមិនដឹងថាក្នុងចិត្តគាត់គិតម៉េចទេបើមើលតាមសភាពគាត់រសេះថ្ងៃនេះគាត់ដូចជាមានចិត្តស្មោះខ្លាំងណាស់ប៉ិតមែនមិនត្រឹមតែចិត្តស្មោះទេគឺចំហតែម្ដងលបងបងនៅស្ដាប់គេនិយាយគ្នាអេគាត់អត់មាននិយាយអីទេអេល្មិចនាងពិតជាស័ក្តិសិទ្ធិណាស់គេផឹកស្រស់រួយពូលពីពិតតែម្ដងអេគាត់បាននិយាយខ្លះគេថាគេព្រោះតែស្រីដឹកខ្លួនស្រឡាញ់គឺត្រូវតែមានមុខមាត់លេចធ្លោគេនឹងថាគេមកលុបលន់នឹងតកោយើងមិនបានទេគេចង់កសាងស្នាដៃធំធេងសំអាងដៃទាំងពីរធ្វើឲ្យប្រពន្ធកូនគេមានសុភមង្គលបើមានគេពោពីអញ្ចឹងប្រាប់ខ្ញុំខ្ញុំច្បាស់ជានឹងជួយចិត្តណាស់ខ្ញុំមិនដឹងថារបស់ព្រោះតែលួងខ្ញុំឲ្យសบายចិត្តក៏ប្រដិតពាក្យអញ្ចឹងបងមិនជឿទេទៅសួរខចង់ដល់ផ្ទាល់ទេខ្ញុំគ្មានពេលទៅសួរគាត់ទេខ្ញុំតែហើយខ្ញុំទៅបន្ទប់វិញហ៎បងឯងនេះចំមិននេះជាបន្ទប់នាងហើយតើយកជីយកជីអេណាហើយចាលបាននៅមិនយល់ទេណែណែណែស្វាងណែលបងយ៉ាងម៉េចណែលបងខ្ញុំមិនសហដល់ម្លឹងតិដឹងឲ្យគាត់ផឹកច្រាមម្លឹងណែលបងដឹងខ្លួនឡើយគេអញ្ចឹងងំឲ្យផ្ដាសាយណា
រៀបការដំបូងមិនលបងចាសំដែងចិត្តស្មោះក៏មិនយកចិត្តទៅដែរវ៉ោះយប់មិញមិននឹងផឹកអបណាទេអូយឈឺកំងខ្ញុំមិនដឹងសពទេបងសិលីបងតើអ្នកទីនេះដែរតើហេតុបាក់ជាស្មាមដថាបងកំអាដែរបងក៏មិនស្មានថាបងជួបពួកឯងនៅទីនេះដែរខ្ញុំក៏ស្មាមដថាបងជួបបងនៅទីនេះដែរនឹងក៏ប្រពន្ធព្រៃដែរទៅរកគ្នាវិញទៀតទេបាទបងសិលីមករកខ្ញុំនៅទីនេះចាំតើបើតើម្នាក់ឯងតើមិនយល់ទេមកពេលនេះមកខ្ញុំជិះពិសេសតាពេលនេះមានម្នាក់ទៀតមកជាមួយខ្ញុំដែរឲ្យតែជិះសេះល្អអស់ប្រាប់ប្រហ្មងក៏មិនជាបញ្ហាដែរនាងសិនទីលានហ្វឹកសេះនាងពិតជាមានឈ្មោះល្បីមែនឆៃសឹងខៃចំការពិតនេះតាំងពីស្គាល់គ្នាស្គាល់ទោះខ្លាចជាខ្មោចក៏ស្គាល់ជឿដូចគ្នាទេឆៃសាត្រាពេលមកបីទីលានសេះនេះរើបានសេះទេសេះល្អនៅទីនេះច្រើនរាប់អណ្ដងទីលានហ្វឹកសេះនេះពិតជាមានឈ្មោះល្បីល្បាញអ្នកប្រឆៃសរសើរពេកហើយសៀលីងបាននាងមានបន្តទីយើងនឹងមានសេះល្អច្រើនទីនាងអាចរើតាមសម្រួលសុំចេញអ្នកទាំងអស់គ្នាអង្គុយនិយាយគ្នាតាមសម្រួលដែរល្អមកជឿតែសេះយូរបានសេះទឹកមកញ៉ាំតែទាំងទុកខ្ញុំផឹកខ្លួនឯងជាអូនជាភរិយាបងមើលថែអូនជាកថាបកិច្ចបងភរិយាត្រែអ្នកប្រុសខ្ញុំនៅនឹងស៊ីលីបានភ្ជាប់ពីគ្នាមកយ៉ាងទីថ្ងៃមង្គលការក៏ជិតមកដល់ដែរជិតមកដល់គឺបន្ទាប់មកកំណត់
ឆៃសាំងបងគូនាំខ្ញុំទៅមើលត្រាសិននាងសាំងទៅល្អណាស់ឲ្យតែអូនពេញចឹងបងកំដរអូនចឹងចាំខ្ញុំជូនពួកលោកទៅល្អបងពេញចឹងបាច់ជិះជួយពេកទេដឹងនាំមកខ្ញុំបាច់ជិះប្រចាំអ្នកផ្សេងនេះមិនមែនជាអ្នកក្រៃមកជួយផងទៅជួយយ៉ាងម៉េចគុណមានតែយ៉ាងម៉េចមិនអាចប្រៀបផ្ទឹមនឹងមន់ស្ងោររបស់ខ្ញុំពើខ្លួនផងឆ្ងាញ់ផងឃើញថាមានភាពសន្តិស្នានយប់នេះពេលដែលខ្ញុំរឹកឲ្យនឹងផុតផ្ទាត់នេះមួយជឿរំជួយចិត្តដល់ថ្នាក់យមមនុស្សសេចក្ដីតារាដែលកប់ទុកក្នុងចិត្តមួយជាដូចទឹកទំនប់ទលេលឿនបាក់ចុងអញ្ចឹងរកឯទុបបញ្ចប់នេះខ្ញុំមិននឹងហាន់សាច់មិនមែននេះពូអត់ទេហាន់ក្រាញ់ចឹងស្វិតណាស់ណាអមែននេះនេះមិនប្រាក់ក្នុងក្បិតបាយសាច់អត់ទេតែខ្ញុំមិនធ្វើអញ្ចឹងផងគេកាន់អញ្ចឹងមិនបាច់ប្រាប់ទៀតទេខ្ញុំមិនដែលបានធ្វើទេណាមួយគេបងចង់ដាំស្លាគេញ៉ាំតាហើយខ្ញុំធ្វើខ្លួនឯងបានកូនស្រីអ្នកមានពិតជាកូនស្រីអ្នកមានពីដូចដល់ធំខ្ញុំមិនដែលចុះផ្ទះបានម្ដងទេថ្ងៃក្រោយនឹងបានប្តីគួរតែរៀនចេះធ្វើម្ហូបពីប្រមុខផងពុំនោះទេគ្មានអ្នកណាយកនេះខ្ញុំបានប្តីឬអត់តាក់ទងឯងណាបងថាឲ្យតាពីប្រមាណសុំខឹងជើងឆាមសម្រាប់ល្អស៊ីលីងមិនមែនទេយកជីប្អូននឹងខៃចង់ដែរជាមួយគ្នាយូរណាស់ហើយគួរតែចេះសំរងគ្នាមិនណាចូលចិត្តឆ្លុះគ្នាម្ល៉េះខ្ញុំមិនសមថាទៅជាមួយកូនគាត់ចាត់ទុកខ្ញុំជាប្រុសតាំងពីដើមមកមិនចេះសុភមន្តិចសោះការពេតបងប្អូនយើងពីរនាក់ពីមុនមានពីនិយាយគ្នាច្រើនណាស់តែឥឡូវដូចជាគ្មានពីអីនិយាយគ្នាសោះប្អូននៅមិនទៅបងភ្ជាប់ពីជាមួយឆៃសាយឯងទោះបីខឹងក៏អត់ប្រយ័ត្នប៉ុន្តែខ្ញុំព្រួយថាបងមានចិត្តរីបងឃើញស្រាប់ហើយខែចុងហាក់បីមិនទាន់ដាច់ទៅពីបងទេបាក់អស់បណ្ដាយទៅទៅទីចំពោះបងខែចុងនិងខែសាក៏គ្មានប្រយោជន៍ដែរបងយល់ហើយតាំងពីនេះតាំងពីបាយគ្នាមករយាបងមានដឹកនេះគាត់ទេចាប់ពីជាមួយឆៃសាយទៅហើយអារឹងផ្សេងទៀតនឹងបោះឈប់កិត្តគួរបងពិតជាអាចទុកចាំម្លែកមែនជួនកាលធ្វើអ្វីបានផលក៏មានការខាត់បងធ្វើជាមនុស្សក៏អញ្ចឹងដែរមែននឹងហើយបងជាមនុស្សហ៊ានស៊ីហ៊ានសោះនេះមកពីខើចង់មានចិត្តប្រាថ្នាឈ្មោះលីលីប៉ុន្តែដល់ពេលយូរទៅក៏ច្បាស់ជាអាចទទួលបានប៉ុន្តែជួនកាលឃើញក៏ប្រច័ណ្ឌគ្នាទៅមកអញ្ចឹងបងនេះជាស្រួលចិត្តណាស់យើងល្អគឺទុកឲ្យពួកគាត់បែរគ្នាចាក់ដៃទៅបងយល់ថាគេទាំងពីរនេះណានឹងបានឈ្នះពួកគាត់ថាគេជាមនុស្សមកវត្តអាក្រក់យើងល្អគឺបែរគ្នាបែកក្បាលហូរឈាមទៅពិតជាមនុស្សស្មានថាភូមិឋានលោកមេជីការពិតគឺនៅក្បែរទីលានបកស្លាញ់នេះតើគេខំតាមរកគាត់20ឆ្នាំយ៉ាងលំបានការពិតគឺឆ្ងាយនៅជើងមិនចិត្តបង្កើនតើមែនមែន
តែកាន់យូរមាននឹងក្រៅទៀតចិត្តស្ងប់គង់តែទៅជិះមានអីមែនអីជុកអ៊ីយិនថាទៅក៏ទៅឬក៏រៀបច្បងលុំមិនចាច់ថាំងបានមកហៅតាមនាងលឿនអីទីមិនអត់ទេព្រឹទ្ធាចារ្យរសាងការសំណាក់ល្អនេះសំដាក់ខ្លួនផ្លែសិនេះមិនពូននេះនិយាយខ្លះស្គាល់បងចិត្តដល់ដាប់ទៅតាក់ទងឲ្យនៅបងដែរប្រាប់ខ្ញុំមកខ្ញុំសូមអរនិយាយខ្លះបានជាសប្បាយចិត្តខ្លាំងណាស់និយាយពីរឿងអាក្រក់ណាស់ខ្លះមិននិយាយពីខ្ញុំទៀតទេគិតមើលខ្លួនឯងទៅរកគ្នាដូចបងប្អូនមិនក៏មិននិយាយប្រាប់មកមិនត្រាស់ខ្ញុំសូមអរនាងចាប់ប្រាប់មកអាយ៉ាខ្ញុំប្រាប់ថាមិនប្រាប់គឺមិនប្រាប់ទេជាលេងតាមក្បួនអ្នកទាំងឆៃល្អបានចាញ់ធូរសេះនៅខាងមុខថាវាបានប៉ោងឡើងភ្នែកលៀនទាំងពីរសូមបីជើងក៏ងើបស្រេចដោយសេះកលីសៀកអញ្ចឹងនេះជាសេះរាប់ពាន់យោជដល់ពិតប្រាកដហើយមើលណាមានសេះមួយក្បាលទៀតនោះមានដោះរោមនៅក្រោមពោះអាចរត់បានពាន់យោជក្នុងមួយថ្ងៃមើលចុះសេះមួយក្បាលនោះទៀតមានដោះរោមសងខាងក្រោមពោះឆ្វេងស្ដាំសំគ្នាប្រៀបដូចជាដោះមនុស្សមួយគូអញ្ចឹងវ៉មិនស្មានថាជន់អប្រិយឯនេះនិយាយស្ដីគួរខ្ពើមណាស់តើអាយចេះដឹងស្អីខ្ញុំនិយាយតាមសភើតានិយាយតាមសភើគឺមិនចេះទេប្រៅឯនឹងចោះធ្វើជាមនុស្សសំខាន់ត្រូវមានសមត្ថភាពនិយាយតែមាត់ឲ្យស្មានតែនិទានរឿងតាមហាងតែជន់បាត់ផ្សាប្រហែលជាគ្មានអ្នកណាប្រាប់ឯងថារូបខ្ញុំនេះរៀនចេះក្បួនកំពីតាំងពីតូចចេះដេញពិនកំណាប់និងបាញ់ព្រួញស្ទាត់ជំនាញទាំងអស់និយាយច្រើនអត់ប្រយោជន៍ទេបានចែកឯងក្រាន់មកម្លឹងយើងសាក់គ្នាម្ដងទៅល្អណាស់យើងឲ្យព្រឺភ្នែកម្ដងនៅក្បួនជីសេះដល់ពិតប្រាកដមកវិញមកវិញគួរក្តៅចិត្តណាស់អាហិគឺអ្នកប្រសម្បោស្នែងតាទៅខ្ញុំសាក់របស់មើលប្រយ័ត្នផងជាលេងអ
មានរឿងអីអានោះស៊ូលីពេលនេះអាចធ្វើម្ដងស៊ូលីធ្វើកញ្ចប់ខ្ញុំជឿទៅដល់សៀលេងយូរហើយចាំបាច់ហត់មាត់ជាមួយឯងនោះទីនេះទេអ្នកប្រុសឆៃខ្ញុំជឿសម្ដីកៅចុងណាពិតមិនទេយើងគ្មានសេរីរកធានតែខ្ញុំជឿថាពួកវាមានចំណុចចិត្តចំពោះកម្ពីអមតៈបាទជឿសៀលេងអត់ក៏សុំមានខ្ញុំក៏អាចលះបង់បើគិតយកកម្ពីអមតៈទៅដល់ជាមួយវានេះជាមជ្ឈបាយក្នុងពេលតូចច្រកកម្ពីនេះពិតមិនតែអាចកប់ទុកឥទ្ធិពលក្បាច់គុណតែតម្លៃពិតប្រាកដគឺការសម្ងាត់ដែលមានសេរីរកធាននៅពីក្រោយបើពិតជាចង់រំដោះនឹងនាងលីឯងចាំបាច់ប្រាប់ពួកគេថាឯងដឹងពីដំណើរសេរីរកធានពួកគេងាយចាញ់បោកម្លឹងទេមានតែឯងទេទើបអាចធ្វើកម្ពីនេះត្រាស់ដឹងពួកគេមិនសមថាមិនជឿឯងទេត្រៃហើយឥឡូវមានតែប្រាប់មជ្ឈបាយអូបន្លាយពេងឯងនាំពួកគេទៅរកសេរីរកធានខ្ញុំរកមជ្ឈបាយរំដោះមនុស្សមានតែមជ្ឈបាយនេះសេលីនខៃចាំអញចាប់ទុកជាមានស្នេហ៍ទៅចាក់ចំពោះនាងតាលេងនាងភ្លាមគ្មានបញ្ហាទេអញក៏ដឹងថាយើងគ្មានចំណុចចិត្តនឹងនាងស្រុកស្ដំនេះទេឲ្យតែឯងប្រាប់ដំណឹងសេរីទៅកាភិតមិនត្រឹមតែដោះលេងនឹងទីយើងនិយាយទាំងស្នេហ៍ទៅថ្វាយមកគុំនោះតែឯងផងអាយ៉ាលបងយើគ្មានឥឡូវនេះណាឲ្យតែមានស្នេហ៍ស្មោះអាចរួមរស់នៅជាមួយគ្នាចាប់អាចស្ពះដូនតាអីនាំតាប្របាក់កំពីអមតៈ
ធ្លាប់ឃើញទេយើងមិនដឹងថាអាយុរបស់ខ្លាញ់ខ្លាញ់មកបងប្រាជ្ញាមិនយ៉ាងទៀតកំពាកអមតៈនឹងសារ៉េតកធានមានចាប់តាក់តងឯងណាយកទៅមើលទៅដឹងចង់យ៉ាងម៉េចគ្មានចង់យ៉ាងម៉េចទេគាត់តែចង់ឲ្យដឹងថាក្រៅពីខ្ញុំគ្មាននរណាដឹងថាសារ៉េតកធាននេះណាទេតាមពិតលោកគ្រូនៅសារ៉េតកធានណាក្នុងព្រៃថៅហួរខាងត្បូងភ្នំនេះគឺនៅខាងណោះលុមានជឿលាក់ខ្លួនទីនេះរបស់មានតម្លៃក៏ច្បាស់ចំណុចចិត្តនឹងដែរទោះមានរឿងអីកាលានក៏ដោយអាចនាំទៅបានព្រៀងព្រៀងខ្ញុំបានប្រាប់ការសង្កាត់អស់ឥឡូវអាចដោះលែងមនុស្សបានអេអញគាត់ទៅប្រាប់កន្លែងមួយយើងសុំតែចាញ់បោកអញតិចហើយចង់ប្រើកន្លែងអញប្រាប់កន្លែងចិត្តម្លឹងអញក៏មិនយល់តោះដាប់ទី3ជំហាននាំយើងទៅតិចហ្នឹងចិត្តដល់ម្លឹងមិនបាច់ទៅដឹងខ្សែស្អីនេះមិនក៏ចង់រឹតតឹងម្លឹងមិនបាច់គិតរឿងចង់បដិសេធវាទីនេះជាខ្សែខ្សឹបខ្មុកពិសេសនៃក្រុមបិសាចជាងទាំងចៃខ្លាំងប៉ុណ្ណាក៏ធ្វើវាមិនដូចតែពុបបិសាចឯងចង់ចុះប្រេ5ប្រសិទ្ធិល្បិចអក្រក់មើលអាវុធទៅដឹងហើយឬចំណៃណាបាញ់នៅទៅតាមមកទៀតយើងនឹងសម្លាប់ពីអ្នកនេះចោលឯងឈប់លេងល្បិចទៀតទៅតែថានៅចិត្តហ្នឹងឯងយកដាក់អស់ពីយឹមហើយណាឯណាព្រៃថៅហួរទៅតាមផ្លូវណាចឹងព្រះអាទិត្យរះនៅត្រង់ខាងត្បូងគួរតែនៅខាងនេះចុកឯកុំលេងល្បិចទៀតណាចាត់យើងយកក្បិតឈុំមុខនេះប្រកបប្រឹងនេះល្បងស្អាតខ្ញុំពេញចិត្តល្បងអើថាម៉េចមិនវាវាខ្ញុំមកប្រាប់ការសង្កាត់ហ្នឹងមិនបដោះលេងមនុស្សទេសារ៉េរកធាតុនេះណាតាពុតវាមិនយីឬសារ៉េរកធាតុអីនេះឯងចង់លៀបតែឯងខ្ញុំឃើញគេនិយាយប្រាប់លោកយ៉ាងច្បាស់ណាតាពុតវានិយាយប្រាប់ឯងមែនណាហេនិយាយថាខ្ញុំរូបស្អាតចង់សារ៉េខ្ញុំណាពូនិយាយកុហកកំត្រូវហួសហេតុពេកណាឯងរូបស្អាតពូឯងកុំជឿវាវាចង់បំបាយបាក់យើងនេះឯងក៏ស្មានថាខ្លួនជាសិស្សស៊ឺជាសៀនអាចស្នងយកសារ៉េរកធាតុនោះអត់បើគិតតាមឋានៈឯងមិនទាន់មានសមត្ថភាពអាចយកស្បែកជើងយើងផងល្អចាំមើលអ្នកណាមានសមត្ថភាពนี่ไม่ดี
វានៅខាងនោះនឹងចាំលើទុកដាច់កាត់ទៅលើខ្ញុំធ្លាប់សុំនេះមួយម៉ាត់ចាប់បងបងសុខខ្ញុំអាចជួយទៀតបងទេឥឡូវនេះមកជួយជួយចាចឹងរៃមកយ៉ាងឯណាទៀតលេងពួកអ៊ីណត់ចាប់ប្រហែលយើងនឹងសម្លាក់បិសាយទាំងអស់ខាងយ៉ាទៀតលេងខ្ញុំចាប់ទៅរកបងអូតាំតាំសំអរគុណរវិញយើងមិនមិនគួរសំពេចពួកយើងឆាប់ចាញ់ទៅជួបនាងសាំងទៅមានគិតមិនមានទេបាត់ស្នាមឆេះអត់នឹងទីនេះគាត់ចលនចូលទឹកជ្រោះហើយមានក្មួយជើងត្រូននៅខាងក្រោមទឹកពួកឯងរនចិត្តនឹងអីយឺមិនអាចចេញទៅបានមានវិញក្រុមពេទ្យសបកពុបិស័យប្រហែលជាត្បាត់យើងអាចចេញបានតាពេលនេះខាងក្រាំងងឹតឈឺទឹកហូរលន់ទីបាត់ទៅពេលនេះគ្រោះថ្នាក់ណាស់នេះមិនប្រកាន់ឃើញទីនេះមកយប់ទេពួកយើងត្រឹមត្រូវច្បាស់លាស់មានអ្វីគួរឲ្យប្រកាន់ទេខ្ញុំអាចសួរសំណួរនេះមកបសិនជីអនិរិទ្ធរបស់នេះនរិទ្ធឆៃសៅទៀតមិនមែនខ្ញុំចង់រើសយកបាត់ទេគឺស្ថានភាពតម្រូវរើសយកបងខ្ញុំស្មានថាអ្នកប្រហានកាត់ទីស្ថានភាពមិនស្មានថាស្ថានភាពអាចធ្វើប្រមុខទទួលបានស្រីក្រៅពេលត្រូវសំលីប្រហែលខ្លាចជាត្បូងថ្មឬជាកាច់ស្អាតតែបន្ទុកអង្គឡងផុតដោយគ្មានអ្នកណាជាយើងនៅកັບចោលក្នុងរោងដដាគ្មានអ្នកណាស៊ូនោះនេះរបស់នេះឯឡើងស្រកាត់អសន្តិសុខអ្នកខ្លះមានគ្រប់ទី
សម្រាប់មនុស្សជាច្រើននេះជាឱកាសមួយល្អណាស់ព្រឹកដូចលោកទីទីនេះ